គេយកប៉ុន្មាន100 1500 ប៉ុន្មានតែពេលទៅយើងខោចចុះណាលំចាក់ចុះណាបងលើលំចាក់ចាំខ្ញុំទៅ2000លំចាក់ដល់នេះគេជួយអង្គចឹងណាសុំម៉ាដាក់ចំណុចហ្នឹងដែរចឹងទៅមួយកាក់យក់ហ្នឹងក៏ពិសាថាវាបន្ទុកបីជាគ្រប់ហ្នឹងវាត្រូវការប្រាក់ហ្នឹងផងបួយណាគេមកវិច័យណោយតែមកវិច័យណោយដល់បងចាំទៅចែកណោយណាលោកណាទៅជីកកពើហាពុកម្ដាយចែកពីតេមកសុំទៀតចាំចែកណោយតែពីអ្នកដៃពូនថ្ងៃសៅរ៍ពូនបងសំអ្នកហើយណែគេមកតិចជីឡាដើរដើរណែគេមកមានយកទៅលេងថ្ងៃសៅរ៍ពូនម្នាក់ហើយស្នាទុំទុំស្លាប់ហើយកូនស្លាប់ទៅហើយមកសំហើយមកនិយាយគាត់ដាក់វាទៅអើណែអើណែអូអូងខោជិះទៅខ្ញុំជិះណាខាលើកតោណាឡើយ